ចាសសូមគោរពជំរាបសួរពុកម៉ែបងប្អូនលោកយាយលោកតាក្នុងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពចាសថ្ងៃនេះផងដែរយើងវិលមកជួបនៅព័ត៌មានថ្មីមួយទៀតហើយចាសដែលមានចំណងជើងថាដឹងអត់ថារយៈពេល3ថ្ងៃនៃបុណ្យចូលឆ្នាំប្រជាជនកម្ពុជាចំណាយប្រាក់ចុចចុចចាសចាសហើយមុននឹងនាងខ្ញុំលំអិតនៅព័ត៌មានជូនចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មាននិងចំណេះដឹងថ្មីថ្មីចាសស្របពេលប្រជាពលរដ្ឋដល់កំសាន្តច្រើនក្នុងឱកាសពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរដែលបានចាប់ផ្ដើមពីថ្ងៃទី14ដល់ថ្ងៃទី16មេសាកន្លងមកនេះរដ្ឋមន្ត្រីទេសចរកម្ពុជាបានអះអាងថាប្រជាជនកម្ពុជាចំណាយប្រាក់ប្រមាណ500លានដុល្លារអាមេរិកលោកបណ្ឌិតថងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានមានប្រសាសន៍ឲ្យដឹងតាមទូរស័ព្ទនៅព្រឹកថ្ងៃទី17មេសានេះថាក្នុងរយៈពេល3ថ្ងៃនេះប្រជាពលរដ្ឋកម្ពុជាបានធ្វើដំណើរកំសាន្តទៅតាមបណ្ដាខេត្តនានាពិសេសបណ្ដាខេត្តរៀបចំសង្ក្រានចំនួន 4.7 លាននាក់ប៉ុន្តែចំនួននេះមិនទាន់រាប់នៅតាមវត្តអារាមនិងការកំសាន្តទៅតាមផ្ទះឬតាមរមណីយដ្ឋានឬក្រោមដើមឈើនៅឡើយទេបើគិតទាំងប្រជាជនកំសាន្តនៅតាមវត្តអារាមនិងតាមផ្ទះគឺមានប្រជាជនកម្ពុជាប្រមាណ7លាននាក់បានចូលរួមអបអរសាទរពិធីបុណ្យនេះលោកបន្តថាបើគិតជាមធ្យមប្រជាជនម្នាក់ចំណាយ100ដុល្លារគឺការចំណាយសម្រាប់បុណ្យនេះមាន470លានដុល្លារហើយចំនួននេះមិនគិតពីការចំណាយសម្រាប់អ្នកកំសាន្តនៅតាមវត្តអារាមនិងតាមលំនៅឋាននោះឡើយលោកបន្តថាការរៀបចំបុណ្យចូលឆ្នាំប្រពៃណីជាតិឆ្នាំនេះមានលក្ខណៈពិសេសដោយខេត្តនីមួយៗមានរៀបចំតំបន់ត្រជាក់ដែលអាជ្ញាធរខេត្តបានរៀបចំសង្ក្រាននិងមានការបាញ់ទឹកកំសាន្តលោករដ្ឋមន្ត្រីបានបន្តថាការរៀបចំកំសាន្តនេះមានភាពទាក់ទាញនិងអាចប្រកួតប្រជែងជាមួយប្រទេសជិតខាងយើងហើយអ្វីដែលពិសេសគឺយុវជនបានភ្ជាប់សកម្មភាពជាមួយវប្បធម៌យុវជនជាសសរទ្រូងលោកថងខុនបានបន្តថាប្រជាជនមានភាពសប្បាយរីករាយណាស់ពួកគេពេញចិត្តនឹងសន្តិភាពនិងការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយការរៀបចំឆ្នាំនេះអាចយកមកធ្វើជាមូលដ្ឋានសម្រាប់ឆ្នាំក្រោយឲ្យកាន់តែល្អប្រសើរថែមទៀតចា៎ចា៎ហើយព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសូមជម្រាបលា